សូមជម្រាបសួរថ្ងៃនេះឃ្លាតចង់បន្ថែមនឹងមេរៀនបថងធម្មសង្កណីក្នុងតកទី2គឺយើងដល់ចំណុចទី2គឺនិយាយពីទុក្ខាយវេទនាយសម្បយុត្តាធម្មាអញ្ចឹងពួកធម៌ដែលមានទុក្ខវេទនាដូច្នេះតើធម៌ដែលមានទុក្ខវេទនានឹងបានដល់អង្គធម៌អ្វីខ្លះគឺបានដល់ទុក្ខសហគតចិត្ត3ដួងនិងចេតសិកសម្បយុត្ត21ដួងអញ្ចឹងយើងទៅរកទុក្ខសហគតចិត្ត3ដួងនៅត្រង់ណាខ្លះទី1យើងដឹងថាពាក្យថាទុក្ខសហគតចិត្តហ្នឹងនៅក្នុងហេតុកៈត្រង់ចំណុចអទុក្ខសហគតកាយវិញ្ញាណអកុសលវិបាកចិត្តតាំងដួងទី5មានន័យថាចិត្តដែលដឹងតាមផ្លូវកាយក្តៅជារឹងទុនកម្រាំងញ័រអីហ្នឹងនឹងផលថាពីអារម្មណ៍ហ្នឹងគឺជាទុក្ខសហគតចិត្តមួយហើយនៅសល់ពីរដួងទៀតគឺយើងរកនៅក្នុងតោមនោះអញ្ចឹងក្នុងនេះគឺយើងរាប់ទៅតោសំណោះសវេទនាដែរដោយមានតោមនោះយើងដឹងហើយក្នុងចិត្ត89ដួងតោមនោះសវេទនាក៏បានតែចិត្ត2ដួងទេគឺនៅក្នុងទោសៈមូលចិត្ត2ដួងដែលមានឈ្មោះថាតោមនស្សសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកាំងតោមនស្សសហកតាំងបដិខៈសម្បយុត្តតាំងសសង្ខារិកាំងគឺក្នុងតោមនស្សមូលចិត្ត2ដួងនៅក្នុងអកុសលចិត្តអញ្ចឹងយើងរកឃើញចិត្តមានតែ3ដួងទេស្រួលរកហើយចិត្តសឹកសម្បយុត្ត21អញ្ចឹងសូមឲ្យចិត្តសឹកបន្តិចចិត្តសឹកសម្បយុត្ត21ហ្នឹងគឺយើងយកអញ្ញសមានាចិត្តសឹក12 11សំទោសបងប្អូនយកអញ្ញសមានាចិត្តសឹក11គឺយើងដកបៃតេចេញហើយបៃតេវាមិនអាចរីករាយជាមួយនឹងទូមនោះបានទេអញ្ចឹងក្នុងទូមនោះអត់មានបៃតេទេទី2គឺយើងដកចិត្តសឹកដែលជាខ្លួនវាគឺដកវេទនាចេញក្នុងរាប់ក្នុងតកវេទនាតកហ្នឹងអត់រាប់វេទនាចិត្តសឹកចូលទេដល់យើងចូលបានវេចិត្តសឹក11ហើយអញ្ចឹងយើងទៅរកចិត្តសឹក10ទៀត10ទៀតគឺនៅក្នុងអកុសលចិត្តសឹក14ហ្នឹងគឺយើងដកលោតិកៈ3ចេញដកលោតិកៈ3ចេញមានលោភៈទិដ្ឋិមានះហ្នឹងវាអត់កើតជាមួយនឹងទោសៈមូលចិត្តទេលោតិកៈ3ចេញហើយនឹងដកគេមួយទៀតបងប្អូនគឺដកវិជិកិច្ឆាគឺវាអត់មានវិជិកិច្ឆាទេវិជិកិច្ឆាក៏អត់កើតនៅក្នុងលោភៈមូលទោសៈមូលចិត្តដែរបងប្អូនអញ្ចឹងយើងអញ្ចឹងយើងសរុបមកថាទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាហ្នឹងគឺបានដល់ចិត្ត3ដួងនិងចិត្តសឹក21សម្បយុត្តជាមួយនឹងចិត្ត3ដួងហ្នឹងបាទសូមអរគុណជម្រាបលា។